នាព្រឹកថ្ងៃទី10ខែមេសាឆ្នាំ2018នេះនៅអគ្គស្នងការដ្ឋាននគរបាលជាតិឯកឧត្តមនាយឧត្តមស្នីគិតចន្ទរិទ្ធអគ្គស្នងការរងនគរបាលជាតិតំណាងដល់ខ្ពងពោះឯកឧត្តមនាយឧត្តមស្នីសន្តិបណ្ឌិតនេតសវឿនអគ្គស្នងការនគរបាលជាតិបានអនុញ្ញាតឲ្យលោកវៀងចាក់តនអនុប្រធានបេសកកម្មការទូតនៃសាធារណរដ្ឋសង្គមនិយមវៀតណាមប្រចាំព្រះរាជាណាចក្រកម្ពុជាចូលជួបពិភាក្សាការងារនិងជូនពរក្នុងឱកាសចូលឆ្នាំថ្មីប្រពៃណីជាតិខ្មែរឆ្នាំចសម្រិទ្ធិស័កពុទ្ធសករាជ2562គ្រិស្តសករាជ2018ដែលនឹងឈានចូលមកដល់នាពេលឆាប់ៗខាងមុខនេះនៅក្នុងជំនួបនេះឯកឧត្តមនាយឧត្តមស្នីគៀតចន្ទរិទ្ធក្នុងនាមឯកឧត្តមនាយឧត្តមស្នីសន្តិបណ្ឌិតនេតសវឿនអគ្គស្នងការនគរបាលជាតិបានសម្ដែងនៅការស្វាគមន៍យ៉ាងកក់ក្ដៅនិងថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះលោកខឿងចាក់តនអនុប្រធានបេសកកម្មការទូតនៃស្ថានទូតសាធារណរដ្ឋសង្គមនិយមវៀតណាមនិងប្រតិភូអនដំណើរដែលជានិច្ចកាលតែងតែមកសួរសុខទុក្ខនិងជូនពរក្នុងឱកាសបុណ្យចូលឆ្នាំថ្មីប្រពៃណីជាតិខ្មែរដល់ថ្នាក់ដឹកនាំនៃអគ្គស្នងការដ្ឋាននគរបាលជាតិក៏ដូចជាកងកម្លាំងនគរបាលជាតិទាំងអស់ឯកឧត្តមនាយឧត្តមស្នីបន្តថាត្បិតតែក្នុងឱកាសចូលឆ្នាំថ្មីប្រពៃណីជាតិខ្មែរក៏ពិតមែនប៉ុន្តែយើងក៏សូមឧទ្ទិសដល់ទេវតាឆ្នាំថ្មីនិងវត្ថុស័ក្តិសិទ្ធិជួយតាមថែរក្សាជូនដល់ប្រជាជនវៀតណាមក៏ដូចជាប្រជាជនកម្ពុជាសូមឲ្យទទួលបានសុខភាពល្អនិងរីកចម្រើនក្នុងជីវភាពរស់នៅឯកឧត្តមនាយឧត្តមស្នីគៀតចន្ទរិទ្ធមានប្រសាសន៍លើកឡើងថាកម្ពុជាវៀតណាមគឺជាប្រទេសជិតខាងគ្នាហើយចំពោះកិច្ចសហប្រតិបត្តិការគឺមានភាពល្អប្រសើរទាំងមិត្តភាពសាមគ្គីភាពក៏ដូចជាការរួមគ្នាបង្ការទប់ស្កាត់បទល្មើសនៅតាមខ្សែបន្ទាត់ព្រំដែនអំពើភេរវកម្មនិងអក្រិតកម្មឆ្លងដែនឯកឧត្តមនាយឧត្តមស្នីបញ្ជាក់ថាចំណងមិត្តភាពសាមគ្គីភាពនិងកិច្ចសហប្រតិបត្តិការរវាងកម្ពុជាវៀតណាមកាន់តែមានភាពរីកចម្រើននិងការអភិវឌ្ឍកាន់តែខ្លាំងឡើងខ្លាំងឡើងពីមួយឆ្នាំទៅមួយឆ្នាំឯកឧត្តមនាយឧត្តមស្នីក៏បានសន្យាជាមួយគ្នាធ្វើយ៉ាងណារួមគ្នាទាំងកម្ពុជាវៀតណាមការពារផលប្រយោជន៍សេចក្តីសុខរបស់ប្រជាពលរដ្ឋទាំងពីរក្នុងឱកាសជំនួបនេះដែរលោកខឿងចាក់តនអនុប្រធានបេសកកម្មការទូតនៃស្ថានទូតសាធារណរដ្ឋសង្គមនិយមវៀតណាមបានថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅបំផុតចំពោះថ្នាក់ដឹកនាំអគ្គស្នងការដ្ឋាននគរបាលជាតិដែលកន្លងមកបានសហការល្អក្នុងការផ្លាស់ប្ដូរព័ត៌មានបទពិសោធន៍និងបង្ក្រាបបទល្មើសអុក្រិតឆ្លងដែនលោកខឿងចាក់តនបានលើកឡើងថាកម្ពុជាវៀតណាមគឺជាមិត្តភក្តិដ៏ល្អតែងតែជួយគ្នាទៅវិញទៅមកហើយជាពិសេសកន្លងមកអគ្គស្នងការដ្ឋាននគរបាលជាតិតែងតែបង្កលក្ខណៈល្អនិងភាពងាយស្រួលក្នុងកិច្ចសហប្រតិបត្តិការក៏ដូចជាការផ្លាស់ប្ដូរបទពិសោធន៍ព័ត៌មានរវាងប្រទេសយើងទាំងពីរកម្ពុជាវៀតណាមក្នុងឱកាសបុណ្យចូលឆ្នាំថ្មីប្រពៃណីជាតិខ្មែរខាងមុខនេះលោកវៀងចាក់តនសូមជូនពរឲ្យឯកឧត្តមនាយឧត្តមស្នីសន្តិបណ្ឌិតនេតសវឿននិងថ្នាក់ដឹកនាំអគ្គស្នងការដ្ឋាននគរបាលជាតិព្រមទាំងនាយនាយរងនិងពលនគរបាលជាតិកម្ពុជាទាំងអស់សូមជួបតែពុទ្ធិពរទាំង4ប្រការគឺអាយុវណ្ណៈសុខៈពលៈកំបីឃ្លៀងឃ្លាតឡើយជាមួយគ្នានេះដែរភាគីទាំងពីរក៏បានបង្ហាញចំហររក្សាទំនាក់ទំនងមិត្តភាពសាមគ្គីភាពនិងកិច្ចសហប្រតិបត្តិការល្អជាមួយគ្នាបន្តទៀតជាពិសេសខិតខំពង្រឹងពង្រីកទំនាក់ទំនងនិងកិច្ចសហប្រតិបត្តិការឲ្យកាន់តែល្អថែមទៀត